บองปอนนะครับสกอลตุ่มหนุบนี่บ่าคือทวีตึกตุ่มหนุบประยุทธ์สตังสังกายหรือก่อเนี่ยครับที่เราทาตุ่มหนุบกอดจ้ะบ่าตุ่มหนุบกอดจ้ะตุ่มหนุบนี่คือมีติดตั้งสัตว์ในขนมคมกันตือมุ้ยสกบันนอนแหดบัดดำบองเฮยตุ่มหนุบนี่คือเชียตุ่มหนุบได้ก่อสร้างกำลังชนำมาปอนตำบลโรยจัดสับรันแต่ชนำมาปอนตำบลโรยจัดสับปำบลกำลังไปได้ปลปดกันกัดปะเต ហើយទំនប់នេះគឺកសាងឡើងដោយកម្លាំងមនុស្សសុទ្ធតែម្ដងអត់ប្រើប្រាស់គ្រឿងចក្រទេបន្ទាប់ពីទំនប់ក៏ពេញពួយមកគឺជាទំនប់នេះហើយបាទដែលបានកសាងនៅសម័យប៉ុលពតនៅក្នុងខេត្តបាត់ដំបងហើយប្រជាពលរដ្ឋកាលនោះគេគៀកងប្រជាពលរដ្ឋមកពីខាងបាណន់ខាងបៃតារាមឈើទាលនឹងឯងបាទប្រហែលភូមិនឹងយកមកកសាងទំនប់នេះច្រើនពាន់អ្នកច្រើនម៉ឺនអ្នកមែនតើបងប្អូនបាទធ្វើការទាំងយប់ទាំងថ្ងៃអត់សម្រាប់ទេគេបដូរវេនគ្នាបាទបដូរវេនគ្នាវេនមួយចេញវេនមួយចូលអញ្ចឹងណាបាទតាមលើចាស់ចាស់គាត់ថាហើយมันមានអាហារគ្រប់គ្រាន់ទេបងប្អូនបាទมันមានអាហារគ្រប់គ្រាន់ទេពេលឈឺស្កាត់អីក៏មិនមានថ្នាំដង្កូវអីគ្រប់គ្រាន់ដែរបងប្អូនបាទមានតាថ្នាំអាច